ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំនឹងធ្វើការសម្រាយរឿងមួយដែលមានចំណងជើងថា Section Agency ដែលធ្វើនឹងចេញនៅក្នុងឆ្នាំ2024នេះប៉ុណ្ណោះហើយរឿងនេះផងដែរគឺទាក់ទងជាមួយនឹងខ្មោចជាពិសេសវិញ្ញាណតែម្ដងតួស្រីរបស់យើងគឺគាត់មានវិញ្ញាណទី6គាត់អាចមើលឃើញខ្មោចនិងរបស់ពិសេសផ្សេងទៀតដែលមនុស្សយើងមិនអាចមើលឃើញហើយចំណែកតួប្រុសរបស់យើងគឺជា Agency លក់អចលនៈទ្រព្យផ្សេងផ្សេងចឹងក៏មកខាពេលលេយូឥឡូវយើងមកកាន់សាច់រឿងយើងទាំងអស់គ្នាផ្ដើមដំបូងនៃសាច់រឿងយើងឃើញមានបុរសម្នាក់បានដើរមកដល់មុខផ្ទះដល់ស្ងាត់នឹងគួរឲ្យខ្លាចមួយអញ្ចឹងខ្ញុំសូមណែនាំឲ្យបានស្គាល់នេះគឺជាតួអាយប្រុសរបស់យើងដែលគាត់មានឈ្មោះថាអងគាត់មិនរងនឹងដើរចូលផ្ទះនោះហើយប៉ុន្តែគាត់មានអារម្មណ៍ថាដូចខ្លាចអញ្ចឹងមិនហ៊ានដើរចូលនោះឡើយប៉ុន្តែបន្ទាប់ពីគិតបន្តិចគាត់ក៏រុញរបងចូលទៅក្នុងផ្ទះនោះតែម្ដងហើយគាត់ក៏និយាយឲ្យខ្លួនឯងថារឿងមមឡើងការពីអផាតមិនរបស់លោកប៉ាហើយគាត់ក៏បានត្រមៃទៅក្រុមគ្រួសាររបស់គាត់នៅពេលដែលថតរូបមុខអផាតមិនរបស់ប៉ាគាត់ហើយប៉ារបស់អងក៏និយាយថាគាត់សាងទីនេះគឺដើម្បីអងហើយគាត់ក៏បានសុំអងម្យ៉ាងគាត់ថារក្សាទីនេះទុកឲ្យល្អហើយអងរបស់យើងក៏បានប្រាប់ថាបាទខ្ញុំនឹងរក្សាទីនេះឲ្យបានល្អលោកប៉ាហើយមិនបានប្រមាណឆ្នាំក្រោយមកអផាតមិនរបស់លោកប៉ាគាត់ក៏ត្រូវបានបិទប្រកាសរឹបអូសតែម្ដងដោយសារតែគាត់ចាប់ពាក់បំណុលគេច្រើនពេកប៉ុន្តែអងនៅមានឱកាសចឹងហើយគាត់ក៏រកវិធីសាស្ត្រគ្រប់យ៉ាងដើម្បីកុំឲ្យគេរឹបអូសយកអផាតមិនរបស់ប៉ាគាត់ហើយអងរបស់យើងក៏បានទៅរកមិត្តភ័ក្តិរបស់គាត់ដោយសួរមិត្តភ័ក្តិរបស់គាត់ថាតើឯងមានអ្វីឲ្យខ្ញុំធ្វើខ្លះអត់ការងារដែលអាចយកអផាតមិនរបស់ប៉ាគាត់មកវិញបានពេលនោះមិត្តភ័ក្តិរបស់គាត់ក៏និយាយថាចឹងឯងត្រូវមកជួយយើងលក់ផ្ទះមួយខ្នងពេលដែលឯងលក់ដាច់យើងនឹងឲ្យឯង500,000 បាតប៉ុន្តែផ្ទះនោះគឺមានខ្មោចហើយប្លង់របស់យើងក៏បានកាត់មកនៅពេលដែលអងដើរចូលទៅក្នុងផ្ទះបន្ទាប់ពីអងបានដើរចូលទៅក្នុងផ្ទះហើយរឿងដែលភ្ញាក់ផ្អើលនោះក៏បានកើតឡើងគឺក្នុងផ្ទះនោះមានសរសេរអក្សរថាទីនេះគឺជាផ្ទះខ្មោចដ៏កាចសាហាវពេលនោះអងរបស់យើងមានការភិតភ័យដែរប៉ុន្តែដើម្បីលុយនិងដើម្បីអផាតមិនរបស់លោកប៉ាគាត់ក៏ត្រូវតែតស៊ូជាមួយនឹងវាឲ្យបានគាត់ក៏ចាប់ផ្ដើមសម្អាតនៅទីនោះតែម្ដងបន្ទាប់ពីគាត់បានសម្អាតហើយគាត់ក៏ចាប់ផ្ដើមថតរូបផុសលក់ទៅលើទីផ្សារអនឡាញនិងរកអតិថិជនទិញផ្ទះនេះឲ្យបានក្រោយពីអងក៏បានផុសលក់ហើយក៏ចាប់ផ្ដើមមានអតិថិជនមកមើលផ្ទះតែម្ដងពេលនោះអងក៏បានណែនាំទៅអតិថិជនរបស់គាត់ដែលចង់មកទិញផ្ទះនោះអងក៏បានណែនាំអតិថិជនជាច្រើនមកផ្ទះនេះប៉ុន្តែដូចជាគ្មានណាដែលអាចទិញផ្ទះនេះបានឡើយពេលនោះអងកំពុងតែនាំជាមើលផ្ទះសុកសុកអតិថិជនរបស់គាត់ក៏បានរត់ចេញទៅផ្ទះភ្លាមភ្លាមប្រាប់ថាទីនោះគឺមានខ្មោចគាត់ក៏បានបើកឡានចេញពីទីនោះបាត់ទៅបរមអ្នកទៀតក៏ថាកន្លែងនេះគឺគាត់ពេញចិត្តខ្លាំងណាស់ប៉ុន្តែមិនទាន់ពីបានដើរចេញពីផ្ទះមកឡានរបស់គាត់ប្រឡាក់បាត់ដៃពុះពេញទៅដោយឈាមពេលនោះគាត់ក៏បានដើរទៅមើលគាត់ថានេះគឺជាឈាមបរមម្នាក់នោះពិតជាមានការភ័យខ្លាចមែនទែនគាត់ក៏បានរត់ចេញពីផ្ទះនេះទៅបាត់ដោយទុកឡាននោះចោលតែម្ដងឡាននោះក៏បានធ្លាក់ទៅលើអេដមីនប៉ុន្តែអេដមីនមិនបានយកមកទេបន្ទាប់ពីអងបាននាំភ្ញៀវជាច្រើនមកមើលផ្ទះប៉ុន្តែហាក់បីដូចជាគ្មានប្រយោជន៍សោះពេលនោះអងក៏អស់សង្ឃឹមជាខ្លាំងនៅក្នុងការលក់ផ្ទះមួយនេះហើយសាច់រឿងរបស់យើងក៏បានកាត់មកប្លង់បន្ទាប់ទៀតគឺអ៊ំប្រុសក៏បានយកក្មេងស្រីម្នាក់នេះមកផ្ញើជាមួយនឹងអ៊ំស្រីអ៊ំប្រុសក៏បានប្រាប់ទៀតថាក្មេងស្រីម្នាក់នេះគឺបាត់ការចងចាំពេលនោះអ៊ំស្រីក៏បានសួរឈ្មោះក្មេងស្រីនោះក្មេងស្រីនោះក៏បានប្រាប់ថាគាត់មានឈ្មោះថាហួយអ៊ំស្រីនោះក៏គាត់បាននិយាយថាមុខមាត់របស់ក្មេងស្រីនេះគឺមានសម្រស់ស្អាតមែនទែនមិនគួរណានាងបាត់ការចងចាំតទៅសោះហើយគាត់ក៏បានប្រាប់ទៅក្មេងស្រីម្នាក់នោះថាអ្នកអាចនៅទីនេះបានប៉ុន្តែมันមានប្រាក់ខែឡើយហើយក្មេងស្រីម្នាក់នោះក៏បាននិយាយថាមិនអីទេគេសុំតែកន្លែងស្នាក់នៅនិងអាហារអបជុកនៅទីនេះប៉ុណ្ណោះហើយគាត់មិនមានទីពឹងទៀតទេបន្ទាប់ពីនិយាយហើយក្មេងស្រីម្នាក់នោះក៏បានសុំអ៊ំទៅបន្ទប់ទឹកនៅពេលដែលក្មេងស្រីនោះបានទៅបន្ទប់ទឹកបាត់អ៊ំប្រុសនិងអ៊ំស្រីក៏បាននិយាយគ្នាអ៊ំប្រុសក៏បានប្រាប់ថានៅមុនពេលដែលក្មេងស្រីម្នាក់នោះត្រូវបានសម្លាប់គឺគាត់បាននិយាយថាមានគេមកតាមសម្លាប់គាត់ពេលនោះអ៊ំស្រីក៏មានការភិតភ័យណាស់ហើយក៏គាត់បាននិយាយថាក្មេងស្រីម្នាក់នេះមិនពាក់ព័ន្ធជាមួយនឹងរឿងក្តីអីទេមែនអត់អ៊ំប្រុសក៏បានប្រាប់ថាមិនអាចអញ្ចឹងទេក្មេងស្រីម្នាក់នេះគឺពិតជាគួរឲ្យទុកចិត្តណាស់រងចាំនៅពេលដែលគាត់មានការចងចាំនឹងបានរកគ្រួសាររបស់គាត់ឲ្យឃើញវិញអ៊ំស្រីក៏
យល់ព្រមជាមួយអ៊ំប្រុសយើងកាត់មកខាងក្មេងស្រីវិញនៅពេលដែលគាត់ដើរទៅបន្ទប់ទឹកដែលគាត់មិនដឹងថាបន្ទប់ទឹកនៅទីណាគាត់ដើរទៅក៏ជួបនារីម្នាក់ក៏បានសួរនារីម្នាក់នោះថាតើបន្ទប់ទឹកនៅទីណាប៉ុន្តែនារីម្នាក់នោះមិនឆ្លើយជាមួយគាត់ទេគាត់រៀបនឹងដើរហួននារីម្នាក់នោះហើយប៉ុន្តែគាត់ស្រាប់តែឃើញមានកំបិតជាប់នៅក្នុងនារីម្នាក់នោះហើយសាច់រឿងក៏បានយើងដឹងថានារីម្នាក់នោះគឺជាខ្មោចហើយខ្មោចនោះក៏បានសួរទៅក្មេងស្រីម្នាក់នោះប្អូនស្រីប្អូនស្រីតើប្អូនស្រីបានមើលឃើញបងមែនអត់រួចក៏បានងាកទៅរកក្មេងស្រីម្នាក់នោះហើយក៏និយាយបន្តបានលឺអ្វីដែលបងស្រីនិយាយមែនអត់ពេលនោះក្មេងស្រីពិតជាភ័យខ្លាចជាខ្លាំងហើយក៏បានរត់ចាកចេញពីខ្មោចនោះទៅប៉ុន្តែរត់មកបានបន្តិចខ្មោចនោះក៏បានកាក់មកគាត់ហើយសួរបន្តទៀតបងស្រីដឹងថាប្អូនស្រីបានឃើញបងក្មេងស្រីម្នាក់នោះក៏បានសំពះសងខ្មោចថាកុំធ្វើបាបខ្ញុំអីកុំមករំខានខ្ញុំខ្ញុំពិតជាខ្លាចខ្លាំងណាស់ហើយខ្មោចក៏បាននិយាយបន្តប្អូនស្រីជួយអ្វីបងបន្តិចបានទេកូនរបស់បងទើបតែទិញមឈូសនៅទីនេះប៉ុន្តែបងចូលចិត្តតែមួយនោះជាងបន្ទាប់មកបងស្រីខ្មោចដ៏ស្រស់ស្អាតនោះក៏ចង្អុលទៅក្តារមឈូសដែលគាត់ស្រឡាញ់ប៉ុន្តែយើងឃើញថាទីនោះគឺសុទ្ធតែជាខ្មោចមានទាំងខ្មោចយាយចាស់មានតែខ្មោចសិស្សសាលានិងមានតែខ្មោចពីការដើមមិនរួចវាខ្វាយខ្វាយតែម្ដងពេលនោះក្មេងស្រីម្នាក់នោះមានការភ័យខ្លាចជាខ្លាំងហើយកន្លែងនេះផងដែរខ្ញុំក៏ប្រាប់ឲ្យដឹងថានេះគឺជាតួឯកស្រីរបស់យើងដែលគាត់បាត់ការចងចាំនិងអ៊ំប្រុសម្នាក់នោះគាត់បានដាក់ឈ្មោះហ៊ុយទៅឲ្យគាត់ហើយឈ្មោះពិតប្រាកដរបស់គាត់នោះគឺធីបយើងចាប់ពីពេលនេះទៅខ្ញុំសូមហៅថាធីបទៅចោះសាច់រឿងរបស់យើងក៏បានកាត់មកតួប្រុសដែលកំពុងដើរតាមផ្លូវនឹងឆាតជាមួយនឹងមិត្តភ័ក្តិរបស់គាត់ដែលប្រាប់ឲ្យគាត់លួចផ្ទះនោះមិត្តភ័ក្តិរបស់គាត់បានប្រាប់ថាឈប់ទៅអងឯងមិនអាចលួចផ្ទះនោះបានទេពេលនោះអងរបស់យើងមានការពិបាកចិត្តជាខ្លាំងប៉ុន្តែស្រាប់តែមានសម្លេងមួយបានប្រាប់ថាបើសិនជាអ្នកចង់លួចផ្ទះនេះបានគឺមានផ្លូវតែមួយគត់គឺហើយប្លង់ក៏បានបង្ហាញមកគ្រូចាប់ខ្មោចពេលនោះតួប្រុសរបស់យើងក៏បានឆ្ងល់និងនិយាយទៅកាន់គ្រូខ្មោចនោះថាតើនិយាយជាមួយខ្ញុំមែនទេតើឯងឈួតទេអីឲ្យយើងនិយាយជាមួយនរណាគេបើមានតែឯងម្នាក់ឯងនៅទីនេះនឹងយើងគឺកំពុងតែនិយាយជាមួយឯងនឹងឯងផ្ទះរបស់ឯងគឺមានខ្មោចណាបើសិនជាឯងចង់ឲ្យលោកគ្រូជួយលោកគ្រូអាចជួយឲ្យបានលោកគ្រូនឹងមានវិធីសាស្ត្រដើម្បីបណ្ដេញខ្មោចនោះចេញប្រើត្រឹមតែរយៈពេល3ថ្ងៃប៉ុណ្ណោះធានាថាខ្មោចនោះនឹងចេញពីផ្ទះនោះតែម្ដងប៉ុន្តែតួប្រុសរបស់យើងហាក់បីដូចជាមិនជឿសោះហើយលោកគ្រូនោះក៏បាននិយាយទៀតថាបើមិនជឿសូមឯងកុំប្រមាថឯងប្រកាសជាបានជួបរបស់ពិតជាមិនខាតរួចលោកគ្រូនោះក៏បានឲ្យវិក័យប័ត្រទៅតួប្រុសតែរឿងរបស់យើងក៏បានកាត់មកគ្រួសារខាងតួប្រុសវិញអ៊ំស្រី2នាក់កំពុងតែអង្គុយនោះគឺជាបងស្រីចំណែកឯក្មេងប្រុសអង្គុយចុចកុំព្យូទ័រនោះគឺជាក្មួយប្រុសរបស់គេដោយបងស្រីរបស់គេទាំង2នាក់មិនបានខ្វល់រឿងអផាតមិនរបស់លោកប៉ាគេឡើយគាត់គិតតែពីទិញវ៉ានអនឡាញហើយនិយាយគ្នាទៅរឿងដើរលេងមានកម្រងចង់ទៅដើរលេងនៅទីក្រុងប៉ារីសទៀតជួយអផាតមិនអើគេចិត្តរបស់ហើយមានអារម្មណ៍ទៅដើរលេងនៅប៉ារីសទៀតមិនត្រឹមតែប៉ុណ្ណោះបងស្រីរបស់គេទាំង2នាក់ក៏ឆ្លៀតឌឺឲ្យតួប្រុសរបស់យើងទៀតគាត់ថាតួប្រុសរបស់យើងគឺជាមនុស្សអត់ការងារធ្វើអីមិនកើតតែសោះហើយអេដមីនក៏មិនបានសន្តិបាយជាមួយចាយពីនឹងច្រើនពេកដែរសាច់រឿងរបស់យើងក៏កាត់ទៅបន្តទៀតពេលនោះក៏មានគេខលមកតួប្រុសហើយប្រាប់ថាចង់ទិញផ្ទះដោយតួប្រុសរបស់យើងគាត់ពិតជាសប្បាយចិត្តខ្លាំងមែនទែនគាត់ក៏ប្រញាប់ចាក់ចេញទៅភ្លាមៗតែម្ដងហើយអ្នកដែលចង់ទិញផ្ទះពីតួប្រុសនោះគឺជានារីដ៏ស្រស់ស្អាតម្នាក់បន្ទាប់មកតួប្រុសរបស់យើងក៏បានស្រមៃទៅពីរបស់លោកគ្រូខ្មោចនោះប្រាប់ថាអ្នកមកទិញបន្ទប់គឺជាមនុស្សស្រីដែលមានរឿងទូចស្អាតមកពីក្រៅប្រទេសពេលនោះធ្វើឲ្យតួប្រុសរបស់យើងជឿលោកគ្រូចាក់ខ្មោចនោះទាំងស្រុងតែម្ដងគាត់ប្រាប់ទៀតថាគាត់មកទីនេះដើម្បីបណ្ដាក់ទុននិងធ្វើជំនួយនៅក្នុងប្រទេសថៃហើយក៏រកកន្លែងស្នាក់នៅមួយសម្រាប់ថតកុននារីម្នាក់នោះគាត់បានប្រាប់ថាគាត់ទើបនឹងបានចុះកុងត្រាជាមួយនឹងគេថ្មីផលិតរឿងភាគនៅក្នុងប្រទេសថៃពេលនោះតួប្រុសរបស់យើងកាន់តែជឿស្លង់ទៅលើលោកគ្រូចាក់ខ្មោចនោះទៀតហើយលោកគ្រូចាក់ខ្មោចនោះនិយាយអ្វីគឺចាំតែម្ដងហាក់បីដូចជាមានគេកំពុងតែរៀបចំទុកអញ្ចឹងបន្ទាប់មកតួប្រុសរបស់យើងក៏បាននាំ
នារីម្នាក់នោះដើរមើលទៅក្នុងផ្ទះប៉ុន្តែមិនទាន់បានចូលទៅក្នុងផ្ទះផងគាត់ប្រាប់ទៅទូប្រុសយើងថាមានកម្លាំងអ្វីដែលរុញខ្លួនរបស់គាត់ធ្វើឲ្យគាត់មានអារម្មណ៍មិនល្អទៅលើផ្ទះនេះទៀតឡើយគាត់ក៏បានប្រាប់ទូប្រុសថាគាត់សុំទៅពិភាក្សាជាមួយនឹងក្រុមការងារគាត់សិនហើយគាត់នឹងត្រឡប់មកពេលក្រោយរួចក៏បានដាក់មេប្រូចបាត់ទៅបន្ទាប់ពីអតិថិជនរបស់ទូប្រុសបានរត់បាត់អស់ម្នាក់ទៀតហើយទូប្រុសក៏សម្រេចចិត្តហៅលោកគ្រូចាក់ខ្មោចនោះមកអន្ទងប្រលឹងខ្មោចដើម្បីចាក់ខ្មោចដាក់ចូលទៅក្នុងក្អមពេលនោះលោកគ្រូខ្មោចក៏ចាប់ផ្ដើមធ្វើពិធីឡើងតែម្ដងណាធ្វើដូចអ្នកចេះហើយក៏បានប្រាប់ទៅទូប្រុសថាទោះជាមានសម្លេងអ្វីក៏ដោយក៏កុំកំរើកឲ្យសោះបើសិនជាមានអ្នកហៅកុំឆ្លើយតបជាមួយនឹងគេទូប្រុសរបស់យើងបានតែឆ្លើយថាបាទបាទប៉ុណ្ណោះហើយឲ្យទូប្រុសរបស់យើងមើលទៅមុខខាងត្រង់មិនថាជាមានរឿងអ្វីកើតឡើងកុំមើលទៅខាងណាឲ្យសោះទូប្រុសរបស់យើងក៏បានប្រាប់ថាបាទលោកគ្រូពេលនោះលោកគ្រូក៏បានសូត្រមន្តអាគមវ៉ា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 មិនដឹងថាម៉េចទេស្ដាប់មិនយល់ទៅតែសោះប្រហែលជាភាសាបាលីរបស់លោកគ្រូហើយមកទៅហើយក៏មានបង្អួចបិទបើកខ្យល់យ៉ាងខ្លាំងបានបក់នៅទីនោះតែម្ដងហើយបីដូចជាមានខ្មោចកំពុងតែសម្ដែងរត់នឹងលោកគ្រូនោះស័ក្តិសិទ្ធបានអន្ទងប្រលឹងខ្មោចនៅពេញនោះអញ្ចឹងការពិតទៅនារីម្នាក់ដែលមកទិញផ្ទះនោះគឺជាគ្នារបស់លោកគ្រូចាក់ខ្មោចនោះសោះនាងក៏បានធ្វើជាខ្យល់ជាបង្អួចបិទបើកនៅទីនោះតែម្ដងសាមងបោកឲ្យលឺមួយថ្ងៃកាច់យោនេះប៉ុន្តែធ្វើស្រាប់ទៅវិកៀងមិនតបពីកៀងហើយគាត់ក៏ដកទូរស័ព្ទរបស់គាត់ចេញមករួចចុចសំឡេងឆ្កែលោទៀតអេធ្វើគេជឿមិនធ្វើគេជឿធ្វើអីប៉ុន្តែរឿងនៅនឹងស្មារតីម្ដងក៏បានកើតឡើងសំឡេងមួយនៅក្នុងផ្ទះនោះក៏បានបន្លឺឡើងតែម្ដងនឹងបានប្រាប់ថាចេញទៅចេញឲ្យឆ្ងាយពីផ្ទះនេះរួចឆ្កែពិតប្រកបក៏បានលូមែនតែនតែម្ដងនារីម្នាក់នោះពិតជាខ្លាចខ្លាំងមែនតែនក៏បានរត់ចុះទៅខាងក្រោមវិញដោយមានអារម្មណ៍ភ័យខ្លាចយ៉ាងខ្លាំងដោយខ្មោចមែនតែនលងខ្មោចលេងហើយពេលនេះហើយនៅពេលនោះរឿងរបស់លោកគ្រូខ្មោចនិងនារីដ៏ស្រស់ស្អាតនោះក៏ត្រូវបានបែកធ្លាយនៅពេលនោះទៅធ្វើអត់ស្គាល់គ្នាធ្វើអីណាក៏ពុតដៃគូគ្នាសោះបកាច់យោកំពុងតែឆ្លោះគ្នាសំលេងឲ្យចាក់ចេញនោះក៏នៅតែបន្តស្រែកឲ្យពួកគេចាក់ចេញទៅចាក់ចេញទាំងអស់គ្នាកុំមកនៅទីនេះទៀតសំលេងនោះពោពេញដោយកំហឹងឲ្យពួកគេចាក់ចេញកុំមករំខានគាត់ទៀតបន្ទាប់មកតួស្រីរបស់យើងធីបក៏បានដើរកាត់នោះហើយក៏សង្ស័យនៅផ្ទះនោះដូចជាមានអ្វីម្យ៉ាងនាងក៏បានក្រឡេកទៅមើលហើយចំណែកឯនៅខាងក្នុងនៅវិញសុកសុកក៏មានក្បាលខ្មោចហោះមកចូលក្នុងដៃរបស់តួប្រុសមិនចាំយូរពួកគេក៏បានរត់ចេញពីផ្ទះនោះតែម្ដងពេលនោះតួស្រីក៏បានដើរងាកមកវិញហើយក៏ឃើញពួកគេរត់ចេញពីផ្ទះនោះយ៉ាងអ៊ូអរដូចជាសប្បាយរីករាយណាស់បន្ទាប់មកស្រីស្អាតនោះហាក់បីដូចជាមានអ្វីមកចាប់ខ្នងរបស់គាត់អញ្ចឹងគាត់ក៏ឲ្យគេជួយប៉ុន្តែគ្មាននរណាជួយគាត់សោះតួស្រីរបស់យើងក៏បានដើរទៅជួយគាត់ជួយមានទុករត់ចោលគ្នាអស់លេងអាពូនេះវើយហើយក្បាលខ្មោចនៅផងដែរគឺនាងមិនព្រមប្រលែងតតែសោះការពិតគ្មាននរណាទាញអាយរបស់នាងទេអាយរបស់នាងគឺជាប់កន្លឹះទ្វារតែប៉ុណ្ណោះសាមមងធ្វើដូចមែនតើអញ្ចឹងអាចារ្យហ្នឹងគាត់ប្រាប់តួស្រីថាកុំនៅទីនេះអីកន្លែងនេះគឺមានខ្មោចពិតៗហើយក៏បានរត់ចាក់ចេញពីតួស្រីបាត់ទៅពេលនោះតួស្រីរបស់យើងក៏បានអើលឿនក្នុងផ្ទះរៀបនឹងបំរុងដើរចេញសម្លេងនោះក៏បានសួរទៅតួស្រីថាឯងជាគ្នារបស់ពួកគេដែរមែនទេហើយតួស្រីរបស់យើងក៏បានឈប់ហើយងាកមកវិញយឺតយឺតពេលនោះគាត់ក៏ឃើញអ៊ំប្រុសសង្ហាម្នាក់ដែលឈរនៅមុខគាត់គឺជាខ្មោចគាត់មានអារម្មណ៍ថាស្លុតចិត្តបន្តិចដែរហើយអ៊ំប្រុសជាខ្មោចនោះក៏បានសួរថាឃើញអ៊ំមែនទេក្មួយតើក្មួយអាចជួយអ្វីអ៊ំបន្តិចបានទេតួស្រីរបស់យើងក៏បានសំពះអ៊ំខ្មោចនោះរួចក៏ប្រាប់គាត់ថាខ្ញុំមិនអាចជួយអ្វីអ៊ំបានទេនៅរាល់ពេលដែលខ្ញុំបានជួបពួកអ៊ំខ្ញុំមិនដែរបានកេងលក់ស្រួលឡើយហើយអ៊ំប្រុសគឺខ្មោចនោះក៏បានតបវិញថាហេតុអីឯងមិនស្ដាប់ពួកគេសិនថាពួកគេចង់ឲ្យឯងជួយស្អីតួស្រីរបស់យើងមិនបានស្ដាប់អ៊ំប្រុសច្រើនទេគាត់ប្រាប់អ៊ំប្រុសថាគាត់នឹងជួយធ្វើបានឲ្យអ៊ំប្រុសសូមអ៊ំប្រុសទៅកាន់សុគតិភពទៅចុះហើយក៏បានរត់ចេញពីអ៊ំប្រុសនោះបាត់ទៅនៅពេលនោះតួប្រុសរបស់យើងបានមើលពីក្រៅរបងមកហាក់បីដូចជាដឹងថាតួស្រីរបស់យើងបានកំពុងតែនិយាយជាមួយនឹងខ្មោចបន្ទាប់មកកញ្ញាធីបក៏រត់ចេញពីផ្ទះនោះយ៉ាងប្រញាប់ប្រញាល់ប៉ុន្តែអ៊ំក៏បានកាក់ឲ្យធីបឈប់ហើយក៏សួរទៅ
ើបធៀបថាតើអ្នកអាចនិយាយជាមួយខ្មោចបានមែនទេអញ្ចឹងជួយអីខ្ញុំបន្តិចបានអត់ប៉ុន្តែធៀបហាក់បីដូចជាមិនចង់ជួយតួប្រុសសោះហើយអងក៏បានប្រាប់ទៅធៀបទៀតថាខ្ញុំចង់លុបផ្ទះនេះប៉ុន្តែផ្ទះនេះមានខ្មោចខ្ញុំមិនអាចលុបវាបានឡើយតើអ្នកអាចជួយទៅប្រាប់ខ្មោចនោះឲ្យគេចេញពីផ្ទះនេះបានទេហើយធៀបក៏បានប្រាប់ទៅអងវិញថាខ្ញុំមិនអាចជួយអ្វីអ្នកបានឡើយសូមអ្នកទៅរកអ្នកផ្សេងចុះហើយធៀបបំរុងនឹងដើរចេញពីអងទៅហើយប៉ុន្តែអងនៅតែខត់ធៀបមិនឲ្យចេញទៅណាសោះរួចអងក៏បានរត់ជង្គង់សូមអង្វរធៀបតែម្ដងហើយប្រាប់ទៅធៀបថាពីអ្នកអំបញ្ញមិញគេបានបោកប្រាស់យកលុយខ្ញុំអស់ហើយហើយការលុបផ្ទះមួយនេះគឺជាផ្លូវចេញតែមួយគត់របស់ខ្ញុំសូមអង្វរជួយខ្ញុំបន្តិចណាបើសិនជាអ្នកចង់ឲ្យខ្ញុំជួយអ្វីខ្ញុំជួយអ្នកបានគ្រប់យ៉ាងបន្ទាប់ពីអងរត់ជង្គង់សូមអង្វរធៀបធៀបក៏ទន់ចិត្តរួចក៏បានជួយអងតែម្ដងប្លង់របស់យើងក៏កាត់មកកញ្ញាស្អាតនឹងគ្រូបោកប្រាស់នេះវិញដោយកញ្ញាស្អាតនោះពិតជាខឹងជាមួយនឹងគ្រូខ្មោចនោះខ្លាំងមែនទែនបានរត់ចោលគាត់ហើយយើងក៏បានឲ្យដឹងថាកញ្ញាស្អាតនោះក៏មានឈ្មោះថោផមរីឯគ្រូខ្មោចបោកប្រាស់នោះក៏មានឈ្មោះថាឆាងហើយពួកគេទាំងពីរនេះគឺជាបងប្អូននឹងគ្នាកញ្ញាថោផមក៏បានជេរទៅបងប្រុសរបស់គេថាបងប្រុសរបស់គេគឺរត់ដូចឆ្កែអញ្ចឹងដោយទុកគេចោលនៅក្នុងផ្ទះនោះឲ្យនៅម្នាក់ឯងឲ្យខ្មោចលងពិតជាបងប្រុសដ៏អាក្រក់មែនហើយគ្រូខ្មោចនោះក៏បាននិយាយតទៅប្អូនសិស្សរបស់គេថាគឺឯងតើជាអ្នកនិយាយប្រាប់យើងថាកន្លែងនោះមិនមានខ្មោចពិតប្រាកដទេអឺឥឡូវឲ្យបងសុំទោសពេញចិត្តអត់គាត់ថាបើសិនជាការងារមិនសម្រាប់ក៏មិនអីដែរប៉ុន្តែយើងគួរតែធ្វើអ្វីតទៀតលើនេះថោផមក៏និយាយថាគេដូចជាសង្ស័យអ្វីម្យ៉ាងអំបញ្ញមិញនេះខ្ញុំជាប់នៅក្នុងផ្ទះនោះហើយមនុស្សស្រីដែលមកជួយខ្ញុំនោះវាដូចជានរណាម្នាក់ដែលយើងធ្លាប់ស្គាល់អញ្ចឹងប៉ុន្តែខ្ញុំនៅគាត់ចេញសោះបន្ទាប់ពីពួកគេនិយាយគ្នាជាប់សាច់រឿងរបស់យើងក៏បានកាត់មកខាងផ្ទះខ្មោចវិញពេលនោះតួស្រីរបស់យើងបន្ទាប់ពីនិយាយជាមួយខ្មោចរួចក៏បានដើរចេញមកហើយក៏បានប្រាប់តួប្រុសថាឥឡូវនេះលោកអ៊ំខ្មោចសង្ហានោះព្រមមកអ្នកលក់ផ្ទះហើយប៉ុន្តែមានរឿងម្យ៉ាងគាត់ចង់ឲ្យជួយបន្ទាប់ពីប្រាប់រួចសាច់រឿងក៏បានកាត់មកផ្ទះខាងប្រពន្ធរបស់អ៊ំប្រុសជាខ្មោចនោះហើយអងក៏បានយកធាតុខ្មោចអ៊ំប្រុសនោះទៅឲ្យប្រពន្ធរបស់គាត់ហើយក៏សូមចូលរួមសោកស្ដាយទៅដល់ស្រីស្រីមួយចំនួនដែលក្រាស់ទៅលើអ៊ំប្រុសជាខ្មោចនេះព្រោះឥឡូវនេះគឺគាត់មានប្រពន្ធរួចទៅហើយក្រោយពេលដែលអងយកធាតុរបស់អ៊ំប្រុសជាខ្មោចនោះមកឲ្យប្រពន្ធរបស់គាត់រួចប្រពន្ធរបស់គាត់ក៏និយាយថាការដែលគាត់រើផ្ទះគឺគាត់មិនបានពិនិត្យមើលទៅលើធាតុនោះឡើយហើយក៏គាត់មិនដឹងថាអ៊ំប្រុសជាខ្មោចនោះគាត់បានមកជាមួយគាត់ឬអត់ទេបន្ទាប់មកគាត់ក៏បកមកសួរតួប្រុសវិញហេតុអីបានជាដឹងថាធាតុរបស់អ៊ំប្រុសមិនទាន់យកចេញអងក៏បានប្រាប់ថាអ្នកមីងអាចនឹងមិនជឿប៉ុន្តែមានមនុស្សស្រីម្នាក់ជួយខ្ញុំដើម្បីឲ្យនិយាយជាមួយនឹងអ៊ំប្រុសបានហើយរឿងក៏បានឲ្យយើងដឹងថាអ្នករើផ្ទះក៏បានធ្វើឲ្យជ្រុះធាតុហើយពួកគេមិនដឹងថាជ្រុះឡើយគេគ្រាន់តែបិទគម្របមកវិញប៉ុន្តែធាតុនោះគឺបានជ្រុះទៅនឹងគៀនទូបាត់ទៅហើយអញ្ចឹងហើយបានជាបណ្ដាលឲ្យអ៊ំប្រុសមិនអាចចាកចេញពីទីនោះបានហើយអ៊ំប្រុសនោះមិនចង់ឲ្យគេលុបផ្ទះគាត់នៅបារម្ភពីប្រពន្ធកូនរបស់គាត់ហើយនឹងគិតថាគាត់មិនអាចទៅជួបប្រពន្ធកូនគាត់ម្ដងទៀតបានព្រោះប្រពន្ធរបស់គាត់បានផ្លាស់ប្ដូរទីលំនៅទៅរស់នៅតាមខេត្តបាត់ទៅហើយបន្ទាប់ពីអ្នកមីងក៏បានដឹងសាច់រឿងទាំងអស់ហើយក៏បានសួរទូប្រុសថាតើឥឡូវនេះអ៊ំប្រុសគាត់នៅទីនេះទេប៉ុន្តែទូប្រុសរបស់យើងក៏បានប្រាប់ថាគឺគាត់មិននឹងដូចគ្នាបន្ទាប់មកអ៊ំប្រុសជាខ្មោចនោះក៏បាននិយាយទៅកាន់អ្នកមីងយើងខានជួបគ្នាយូរហើយអូនតើអូនសុខសប្បាយដែរទេអ្នកមីងក៏ហាក់បីដូចជាដឹងថាអ៊ំប្រុសកំពុងតែសួរគាត់អញ្ចឹងដោយគាត់បានស្រមៃទៅអតីតកាលនិងអនុស្សាវរីយ៍ដែលពួកគេបានធ្វើជាមួយគ្នាកន្លងមកបន្ទាប់មកក៏និយាយទៅកាន់អ៊ំប្រុសវិញយើងទាំងអស់គ្នាសុខសប្បាយធម្មតាទេបងមិនបាច់បារម្ភទៀតទេពួកខ្ញុំនឹងគិតពីបងរហូតទៅទូប្រុសក៏បានសួរថាអ្នកមីងបានមើលឃើញអ៊ំប្រុសដែរតែអ្នកមីងក៏បានប្រាប់ថាគាត់មើលមិនឃើញទេប៉ុន្តែគាត់មានអារម្មណ៍ថាគាត់កំពុងតែនៅទីនេះ
អមក៏បានស្រមៃទៅអតីតកាលរបស់គាត់ដែលគាត់ធ្លាប់មានអនុស្សាវរីយ៍ជាមួយនឹងឪពុករបស់គាត់ដូចគ្នាហើយយើងក៏បានដឹងថាឪពុករបស់អងគឺបានស្លាប់បាត់ទៅហើយបន្ទាប់ពីអងបានបំពេញបំណងរបស់អងប្រុសជាខ្មោចនោះរួចហើយផ្ទះនោះក៏បានលុចចេញទៅហើយអងក៏ទទួលបានលុយចំនួន500,000 បាតដូចគ្នាបន្ទាប់ពីអងទទួលបានលុយហើយសាច់រឿងរបស់យើងក៏បានកាត់មកខាងទូស្រីវិញកំពុងតែជញ្ជូនអីវ៉ាន់បន្តិចក្រោយមកលោកអមជាខ្មោចនោះក៏បានដេញមុខចេញមកនៅនឹងមុខធីបតែម្ដងពេលនោះធីបមានការភ្ញាក់ផ្អើលបន្តិចដែរប៉ុន្តែអងប្រុសជាខ្មោចនោះក៏គ្រាន់តែមកគុណធីបតែប៉ុណ្ណោះដែលបានឲ្យគាត់ជួបប្រពន្ធកូនក៏ម្ដងទៀតហើយគាត់ក៏បានទៅកាន់សុគតិភពបាត់ទៅធីបគាត់ពិតជាសប្បាយចិត្តខ្លាំងមែនទែនប៉ុន្តែធីបស្រាប់តែមានការចងចាំបន្តិចក្រោយពីការជួយអ៊ំប្រុសជាខ្មោចនោះដែលការចងចាំនោះបានឲ្យយើងដឹងថាគឺមានឡានមួយគ្រឿងរៀបនឹងបុកធីបទៅហើយប៉ុន្តែមានបរិសម្នាក់បានហៅឈ្មោះធីបថាធីបឆាប់ចេញទៅពេលនោះការសម័យរបស់ធីបក៏ត្រូវបានបញ្ចប់ដូចគ្នាហើយធីបរបស់យើងក៏បានចងចាំឈ្មោះរបស់គាត់មកវិញបន្ទាប់ពីធីបបានចងចាំឈ្មោះរបស់ខ្លួនឯងមកវិញហើយសាច់រឿងរបស់យើងក៏បានកាត់មកបងប្អូនទាំងពីរនេះវិញពួកគេក៏បានដើរមកឃើញធីបកំពុងតែបោះសម្អាតមឈូសហើយពួកគេគិតថានារីម្នាក់នេះដូចជាសង្ស័យដូចជាធ្លាប់ឃើញនៅកន្លែងណាអញ្ចឹងបន្តិចក្រោយមកក៏មានសិលេងស្រែនឡានរបស់ប៉ូលីសហើយពួកគេក៏បានចងចាំវិញថានារីម្នាក់នឹងគឺបានចាប់គេប៉ុន្តែសាច់រឿងរបស់យើងមិនបានប្រាប់ទេថាធីបគឺជាអ្នកណាឲ្យប្រកាសគ្រាន់តែប្រាប់ថាពួកអ្នកទាំងពីរនោះហាក់បីដូចជាចោរអញ្ចឹងហើយធីបដូចជាប៉ូលីសអ្នកទាំងពីរនោះទៀតសោតគឺដូចជាស្គាល់ធីបច្បាស់ណាស់បន្តមកសាច់រឿងក៏កាត់មកធីបវិញកំពុងតែកាន់កៅទឹកហើយអ៊ំស្រីដែលជាម្ចាស់ហាងនោះក៏បានមកនិយាយជាមួយនឹងធីបគាត់ថាមើលទៅដូចជាចូលចិត្តធ្វើបុណ្យណាស់ហើយធីបក៏បានប្រាប់ថាគាត់គ្រាន់តែច្រោចទឹកទៅឲ្យខ្មោចអាណាថាតែប៉ុណ្ណោះហើយអ៊ំស្រីក៏បានតបវិញថាឯងធ្វើអញ្ចឹងគឺពិតជាគួរឲ្យស្រឡាញ់ណាស់ហើយក៏ជាក្មេងល្អដូចគ្នាល្អណាស់ឯងនឹងទទួលបានបុណ្យកុសលច្រើនច្រើនបន្ទាប់ពីនិយាយគ្នាហើយធីបក៏ចាប់ផ្ដើមដើរទៅច្រោចទឹកទៅពេលនោះទូប្រុសក៏ដើរមកល្មមហើយធីបក៏រៀបមានការភ្ញាក់ផ្អើលបន្តិចដែរហើយសួរទូប្រុសថាអ្នកមកទីនេះដោយរបៀបណាអ្នកតាមខ្ញុំមកមែនទូប្រុសក៏បានប្រាប់វិញថាក៏មិនបានតាមដានអីទេគឺក៏គ្រាន់តែចាំផ្លាកនៅលើអាវរបស់នាងតែប៉ុណ្ណោះហើយអាវដាក់ logo រូបក្តាមឈូសប៉ុណ្ណានៃគេអត់ចាំហ្មងអងក៏បានសួរទៅធីបតើអ្នកធ្វើការនៅទីនេះមែនទេធីបក៏បានងក់ក្បាលហើយអងក៏ឲ្យថ្លៃកម្រៃដែលធីបបានជួយគាត់កាលពីយប់មុនហើយអងប្រាប់ទៀតថាបើសិនជាគ្មានទួស្រីទេគាត់មិនអាចលក់ផ្ទះនោះបានឡើយអងក៏បន្តប្រាប់ទៅធីបទៀតខ្ញុំគឺមកថ្ងៃនេះព្រោះខ្ញុំចង់បើកចំនួនផ្ទាល់ខ្លួនមួយខ្ញុំនឹងបើកអេเจนស៊ីដែលទទួលលក់ផ្ទះដែលមានខ្មោចរស់នៅរួចអងក៏បានឲ្យលេខទូរស័ព្ទទៅធីបដោយអងគឺចង់ឲ្យធីបមកសហការជាមួយនឹងគេហើយគាត់ក៏បានចាក់ចេញពីទីនោះបាត់ទៅពេលដែលធីបនិយាយជាមួយនឹងអងអ៊ំស្រីគាត់ក៏បានឃើញក៏ហៅធីបមកនិយាយហើយគាត់ក៏បាននិយាយទៅធីបថាធីបឯងពិតជាទំនាក់ទំនងជាមួយខ្មោចបានមែនទេហើយចាប់ពីពេលណាមកហើយធីបក៏បានប្រាប់មកវិញថាតាំងពីគេដឹងខ្លួនពីសន្លប់មកម្ល៉េះប៉ុន្តែគាត់មិនចាំអ្វីបានទាំងអស់រហូតដល់គេជួបជាមួយនឹងខ្មោចអ៊ំប្រុសនោះបន្ទាប់ពីបានជួយខ្មោចអ៊ំប្រុសការចងចាំរបស់គេបន្តិចក៏បានត្រឡប់មកវិញអ៊ំស្រីក៏បាននិយាយថាពេលដែលឯងជួយខ្មោចជាបន្តបន្ទាប់ការចងចាំរបស់ឯងនឹងត្រឡប់មកវិញមែនទេហើយធីបក៏បានគិតបន្តិចរួចមើលលេខទូរស័ព្ទរបស់អងសាច់រឿងក៏បានកាត់មកបងប្អូនទាំងពីរនាក់នេះវិញពួកគេកំពុងតែតាមដានទូស្រីហើយគេឆ្ងល់ថាហេតុអីបានជាធីបឃើញគេហើយមិនចាំគេបានអញ្ចឹងគេទាំងពីរនាក់ក៏បានគិតថាធីបគឺប្រកាសជាបាត់ការចងចាំជាមិនខានបំរុងនឹងដើរចូលពេលនោះធីបក៏បានដើរមកហើយសួរគេថាធ្វើអីគេនៅទីនេះពួកគេភ្ញាក់ប្រត់តែម្ដងពួកគេប្រាប់ថាពួកគេគឺមកទិញក្តាមឈូសហើយក៏បានលាធីបទៅវិញប៉ុន្តែធីបមិនទាន់ឲ្យទៅឡើយហើយធីបក៏និយាយថាបោកប្រាស់មនុស្សបែបនេះគិតថាទៅស្រួលស្រួលមែនគិតថាខ្ញុំចាំអ្នកទាំងពីរអត់បានមែនអត់អ្នកទាំងពីរនោះពិតជាមានការភ័យខ្លាចជាខ្លាំងនឹងគិតថាធីបប្រកាសជាមានការចងចាំនឹងចាំពួកគេកាលពីថ្ងៃមុនបានជាមិនខានប៉ុន្តែអ្វីដែលនឹកស្មានម្ដងនោះគឺធីបមិនមានការចងចាំចំពោះរឿងពីមុនរបស់គេឡើយ
យគឺគេចាំបានតែពីអ្នកនោះគឺបានបោកប្រាស់ទៅលើអងតែប៉ុណ្ណោះពេលនោះគឺធ្វើឲ្យពីអ្នកបងប្អូននោះគឺមានការទូទ្រង់វិញជាខ្លាំងធីបមិនបានឲ្យអ្នកទាំងពីររួចខ្លួនឡើយក៏បានឲ្យអ្នកទាំងពីរទៅជួបជាមួយនឹងអងនិងទទួលកំហុសតែម្ដងហើយអ្នកទាំងពីរក៏បានប្រាប់រឿងរ៉ាវទាំងអស់ទៅអងពេលនោះពួកគេបានលើអងនិយាយគ្នាជាមួយនឹងមិត្តភ័ក្ដិរបស់គាត់អំពីនៃការលួចផ្ទះខ្មោចនោះកាច់យោអ្នកលេងចានៅគេសោះហ្នឹងធ្វើឯងណាមកធ្វើគ្រូចាក់ខ្មោចគ្រូឯណាគេទាំងពីរនាក់ក៏បានលួចស្ដាប់នៅរឿងរ៉ាវទាំងអស់ដែលតួប្រុសនិងមិត្តភ័ក្ដិរបស់គេបាននិយាយគ្នាហើយក៏បានដឹងសាច់រឿងនិងរៀបចំល្បិចដើម្បីបោកប្រាស់តួប្រុសតែម្ដងរឿងសរសេរលើជញ្ជាំងនិងបាតដៃប្រឡាក់ឈាមទៅលើឡាននោះគឺពួកគេទាំងពីរជាអ្នកធ្វើឡើងប៉ុណ្ណោះគេទាំងពីរនាក់ក៏បានសុំទោសទៅតួប្រុសហើយរឿងលុយដែលគេបានយកពីតួប្រុសនោះក៏គឺមិនមានឲ្យវិញឡើយចាយមកហើយអងក៏បានប្រាប់ថាមិនអីទេគាត់មិនត្រូវការលុយនោះមកវិញទេគឺគាត់លុបផ្ទះនោះបានហើយពេលនោះធីបមានការភ្ញាក់ផ្អើលជាខ្លាំងដោយតួប្រុសមិនយកទោសបីទៅលើអ្នកទាំងពីរឡើយគាត់ប្រាប់ថាគាត់នាំអ្នកទាំងពីរមកគឺដើម្បីធ្វើកិច្ចប្រឹងប្រែងមួយជាមួយនឹងតួប្រុសកុំឲ្យពួកគេធ្វើរឿងអញ្ចឹងទៀតនៅថ្ងៃក្រោយហើយអងក៏បាននិយាយថាមិនអីទេពួកគេទាំងពីរនាក់ក៏លំបាកដូចគ្នាដែរឯចិត្តល្អម៉ែប្រូបន្ទាប់ពីលឺពាក្យសម្ដីដ៏សែនមានន័យរបស់អងហើយធីបគាត់ពិតជាមានការហួសចិត្តជាខ្លាំងរួចក៏បានដើរចេញពីអងបាត់ទៅហើយអងក៏បានរត់ទៅតាមដូចគ្នាបន្ទាប់ពីធីបនឹងអមដល់ចេញបាត់អ្នកទាំងពីរនាក់បងប្អូននោះក៏បាននិយាយគ្នាដោយឆាងក៏បាននិយាយទៅកាន់ប្អូនស្រីគាត់ថាឯងមានបានលឺដែរទេពួកគេទាំងពីរនាក់ហាក់បីដូចជាមានផែនការអ្វីមួយអញ្ចឹងចំណែកឯធីបវិញគឺគាត់មិនមានការចងចាំនោះទេជាពិសេសគឺគេអាចមើលឃើញខ្មោចបានទៀតបើសិនជាយើងសុំគេរស់នៅទីនេះហើយនឹងឲ្យនាងជួយរកចិញ្ចៀនរបស់កៃប្អូនស្រីរបស់គេក៏បានសើចនិងប្រាប់ថាបងប្រុសពិតជាឆ្លាតខ្លាំងណាស់សាច់រឿងក៏បានកាត់មកខាងតួប្រុសនិងតួស្រីវិញតួស្រីក៏បានប្រាប់ថាគេនឹងព្រមធ្វើការជាមួយនឹងតួប្រុសហើយគេទាំងពីរនាក់ក៏បានណែនាំឈ្មោះគ្នាបន្ទាប់ពីបានចាប់ដៃស្វាគមន៍គ្នាធ្វើឲ្យបេះដូងរបស់ធីបនិងអងពិតជាលោតដូដាក់មែនទែនកំពុងតែស៊ីអារម្មណ៍ស្រាប់តែតួឈ្លីនេះទាំងពីរក៏បានមកស្វាគមន៍និងសុំចូលរួមជាមួយនឹងគេដូចគ្នាធ្វើដូចជាពួកគេមិនមានកំហុសពីមុនមកអញ្ចឹងពេលនោះថោផងក៏បាននិយាយថាអ្នកទាំងអស់គ្នាចង់ធ្វើការធំនិងបើក្រុមហ៊ុនមួយគឺមិនអាចមានតែគ្នាពីរនាក់បានទេហើយធីបក៏បាននិយាយទៅកាន់អមកុំប្រាប់ណាថាលោកពិតជានាំពួកគេឲ្យមកធ្វើការជាមួយនឹងយើងហើយអមក៏បានតបវិញថាគឺគាត់មិនបានអញ្ជើញពួកគេមកឡើយហើយពួកគេទាំងពីរនាក់រន់តែលើបែបនេះក៏បានលុតជង្គង់វល់សុំអង្វរតួស្រីនិងសុំទោសនៅរកកំហុសដែលពួកគេបានធ្វើកន្លងមកយំខ្សឹបខ្សួរទៅដាក់ធីបទាំងពីរនាក់បងប្អូនតែម្ដងហើយធីបក៏បានប្រាប់ថាក៏បត្រាមាអីបើនៅណាជឿមានតែឈួតហើយបន្ទាប់ពីធីបបាននិយាយហើយក្រឡេកមកមើលតួប្រុសវិញក៏ជឿស្លងទៅលើបងប្អូនទាំងពីរនោះតែម្ដងនឹងសុំអង្វរធីបឲ្យពួកគេមកចូលរួមធ្វើការជាមួយនឹងខ្លួនធ្វើឲ្យធីបមានការហួសចិត្តជាខ្លាំងនឹងសួរថាជឿពួកគេដែរហ៎ហើយអងក៏បានងក់ក្បាលសាមមកអពែនឹងគេបោកម្សាហើយនៅជឿគេទៀតក៏ទៅដល់កលើបែបនោះទាំងពីរនាក់បងប្អូនរត់តែបន្តសំដែងនៅជំនាញរបស់ពួកគេទាំងពីរនាក់រហូតដល់ធីបយល់ព្រមតែម្ដងដល់យល់ព្រមទាំងហ៊ោះចិត្តបន្ទាប់ពីមានការយល់ព្រមពីធីបហើយធ្វើឲ្យពួកគេទាំងពីរនាក់ពិតជាសប្បាយចិត្តខ្លាំងណាស់មិនត្រឹមតែពួកគេប៉ុណ្ណោះទេសំបីតែតួប្រុសក៏កត់សប្បាយចិត្តមិនតិចដែរហើយពួកគេក៏ចាប់ផ្ដើមហៅអងថា Boss Boss តែម្ដងហើយអងលើគេហៅខ្លួនថា Boss បែបនេះគាត់ពិតជាមានអំណួតទៅលើខ្លួនឯងជាខ្លាំងបន្ទាប់ពីឃើញបែបនេះធីបគឺមានការហួសចិត្តជាខ្លាំងនិងនិយាយអ្វីមិនចេញទាំងអស់ហើយសាច់រឿងរបស់យើងក៏បានកាត់មកថ្ងៃថ្មីពេលនោះពួកគេក៏ចាប់ផ្ដើមជួកន្លែងស្នាក់នៅក៏ដូចជាអอฟិសសម្រាប់ពួកគេធ្វើការដូចគ្នាហើយកន្លែងដែលពួកគេជួនោះគឺបានណែនាំដោយអ៊ំស្រីជាម្ចាស់ផ្ទះដែលធីបនៅជាមួយហើយគាត់បាននិយាយថាធ្វើចំនួនផ្ទាល់ខ្លួនក៏ត្រូវតែមានអอฟិសហើយធីបបានរស់នៅជាមួយនឹងគាត់យូរដែរហើយអញ្ចឹងត្រូវតែជួកន្លែងរបស់គាត់បើមិនអញ្ចឹងទេគាត់មិនឲ្យធីបធ្វើការជាមួយឡើយនិយាយពេលនេះឆ្លាតក្នុងបាទពួកគេទាំងអស់គ្នាក៏បានយកព្រមជួកន្លែងនោះទៅ
គ្នារបស់គេក៏បានសួរថាតើក្រុមហ៊ុនរបស់គេគួរតែដាក់ឈ្មោះអ្វីពេលនោះតួប្រុសរបស់យើងងក់ក្បាលហើយគិតបន្តិចរួចក៏និយាយថាឈ្មោះក្រុមហ៊ុនរបស់យើងគឺ Sixsen Agency គឺមានន័យថាអេเจนស៊ីវិញ្ញាណទី6អ្នកទាំងអស់គ្នាដូចថាឈ្មោះកដាលមានវិញ្ញាណទី6មើលឃើញខ្មោចអីចឹងណាវាលវាមអញ្ចឹងបន្ទាប់ពីបាន logo និងឈ្មោះរបស់ក្រុមហ៊ុនខ្លួនហើយតួប្រុសក៏និយាយឡើងដោយទំនុកចិត្តថានៅទីបំផុតគាត់ក៏មានក្រុមហ៊ុនផ្ទាល់ខ្លួនមួយបានសម្រេចហើយក្រោយមកទៀតសាច់រឿងរបស់យើងក៏បានកាត់មកតួប្រុសបណ្ដាមកអផាតមិនរបស់ប៉ាគាត់គឺវឌ្ឍនាអផាតមិនតែយើងមើលទៅអផាតមិននោះគឺដូចជាចាស់ខ្លាំងមែនតើដោយសារតែគេຕົកចោលមិនមានអ្នកប្រើប្រាស់ឡើយណាមួយអផាតមិនក៏ត្រូវបានគេរឹបអូសទៀតអងក៏បានចូលទៅក្នុងអផាតមិនបាត់ទៅបន្ទាប់មកគាត់ក៏បានចូលទៅក្នុងបន្ទប់របស់ប៉ាគាត់លៀមនោះខ្មោចក៏ចាប់ផ្ដើមលងគាត់តែម្ដងនឹងគាត់បានឃើញប៉ារបស់គាត់នៅទីនោះហើយប៉ារបស់អងក៏និយាយថាឯងចូលមកទីនេះធ្វើអីចេញពីទីនេះទៅហើយគាត់បានប្រាប់ថាលោកប៉ាឲ្យខ្ញុំសុំទោសប៉ាអងក៏និយាយទៅវិញថាឯងបានធ្វើឲ្យអផាតមិនរបស់យើងបាត់បង់ទៅឯងធ្វើឲ្យយើងសម្លាប់ខ្លួនឯងត្រូវតែទទួលខុសត្រូវពេលនោះតួប្រុសរបស់យើងគឺពិតជាភ័យខ្លាំងណាស់ក៏បានរត់ចេញមកហើយប៉ារបស់គេក៏នៅតែតាមជានិច្ចអងនៅតែសុំបង្វល់ឲ្យប៉ាគេកុំឲ្យធ្វើបាបគេអីគេនឹងសន្យាថាគេនឹងទិញអផាតមិនរបស់ប៉ាគេត្រឡប់មកវិញឲ្យបានហើយប៉ារបស់គេក៏និយាយថាអងមនុស្សដូចជាឯងតើមានសមត្ថភាពអ្វីទៅយកអផាតមិនមកវិញបានឯងជាមនុស្សគ្មានមានការរឿងអីក៏ឯងធ្វើមិនបានដែរយើងស្លាប់ទៅហើយតើឯងចង់ឲ្យយើងស្លាប់ម្ដងទៀតមែនទេបាទឥឡូវនេះយើងនឹងឲ្យឯងស្លាប់ទៅជាមួយយើងពេលនោះខ្មោចប៉ារបស់អងក៏បានធ្វើឲ្យទូនោះធ្លាក់មកលើអងតែម្ដងបន្ទាប់មកសាច់រឿងរបស់យើងក៏បានបញ្ចប់នៅត្រឹមនេះដូចគ្នាចប់